អោនវាតែគេមកអោអោនកំពុងនៅអោសុស្ដីបងប្អូនអរគ្នាឥឡូវខ្ញុំកំពុងនៅក្នុងភ្នំត្រឡាចភ្នំត្រឡាចនេះជាខាងក្នុងភ្នំចឹងមកចែកជូនវីដេអូដល់បងប្អូនប្រជាជនខ្មែរទស្សនានេះគឺជាក្បាលនាគនេះគឺជាកន្លែងនាគក្បាលនាគបាទនេះគឺច្រកចេញទៅវិញI'm going to go.